អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីរាជវង្សព្រះមហាក្សត្រខ្មែរ3ព្រះអង្គដែលមានសម្រស់ស្រស់ស្អាតនិងការសិក្សាខ្ពង់ខ្ពស់មានពរដ្ឋតិចណាស់បានស្គាល់ខ្សែស្រឡាយព្រះរាជជីវង្សានុវង្សព្រះមហាក្សត្រខ្មែរនៃព្រះរាជាណាចក្រកម្ពុជាខណៈបត្រាបត្រីនៃខ្សែរាជវង្ស3ព្រះអង្គមានសម្រស់ស្រស់ស្អាតសង្ហារីឯការសិក្សាក៏មិនធម្មតានោះទេថ្ងៃនេះផងដែរសូមបង្ហាញអ្នកទាំងអស់គ្នានៅរាជវង្ស3ព្រះអង្គដែលមានសម្រស់ស្រស់ស្អាតរីឯការសិក្សាវិញគឺមិនធម្មតានោះទេ1អ្នកអង្គម្ចាស់ក្សត្រីនរោត្តមរស្មីពលីកាបើយោងតាម Facebook ផ្លូវការ Royal Du Cambodian បានផ្សាយថាអ្នកអង្គម្ចាស់ក្សត្រីនរោត្តមរស្មីពលីកាគឺជាព្រះរាជបុត្រីនៃសម្តេចរាជបុត្រីព្រះអនុញនរោត្តមអរុណរស្មីដែលត្រូវជាព្រះកនិថាឬក៏ប្អូនស្រីរបស់អ្នកអង្គម្ចាស់នរោត្តមរស្មីខែមនីកាលពីថ្ងៃទី27ខែមិថុនាឆ្នាំ2017ត្រង់បានទទួលសញ្ញាបត្របញ្ចប់ការសិក្សាថ្នាក់បណ្ឌិតនៃសាកលវិទ្យាល័យ UISBE នៅក្រុងប៉េកាំងសាធារណរដ្ឋប្រជាមានិតចិនអ្នកអង្គម្ចាស់ក្សត្រីមានព្រះជន្ម26ព្រះវស្សាត្រូវជាព្រះរាជនតាឬក៏ចៅស្រីព្រះករុណាព្រះបាទសម្តេចនរោត្តមសីហនុវរ្ម័នព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងជាព្រះស្ថាបនិកនៃមូលនិធិមុតិតាអ្នកអង្គម្ចាស់ក្សត្រីនរោត្តមរស្មីពលីកាមានព្រះជន្ម27ព្រះវស្សារបស់អ្នកអង្គម្ចាស់ក្សត្រីនរោត្តមរស្មីពលីកាដែលខុសគ្នាតែមួយថ្ងៃប៉ុណ្ណោះជាមួយអ្នកអង្គម្ចាស់ក្សត្រីនរោត្តមពងសូរិយាអ្នកអង្គម្ចាស់ក្សត្រីអង្គនេះក៏មានព្រះកាយនិងព្រះភ័ក្ត្រដ៏ស្រស់សុភាស័ក្តិសមឥតខ្ចោះស្ទើរគ្មានទាស់ត្រង់ណា2អ្នកអង្គម្ចាស់នរោត្តមរស្មីខែមនីព្រះអង្គម្ចាស់នរោត្តមរស្មីខែមនីព្រះរាជនតាចៅប្រុសនៃព្រះបរមរតនកោនព្រះបាទសម្តេចព្រះនរោត្តមសីហនុដែលជាព្រះបត្រានៃសម្តេចរាជបត្រីព្រះអនុជនរោត្តមអរុណរស្មីដោយព្រះបិតារបស់ទ្រង់គឺអយ្យដមកែវពុទ្ធរស្មីព្រះអង្គទ្រង់បានបញ្ចប់ការសិក្សានៅក្នុងឆ្នាំ2017នៅក្នុងទីក្រុងLos Angeles នៃប្រទេសសហរដ្ឋអាមេរិកនៅសាកលវិទ្យាល័យសិល្បៈអាមេរិកឈ្មោះ American Academy of Dramatic Art ព្រះអង្គទ្រង់បានប្រសូតនៅទីក្រុងចាកាតានៃប្រទេសឥណ្ឌូនេស៊ីខណៈព្រះបិតារបស់ព្រះអង្គបានធ្វើជាទូតកម្ពុជានៅទីនោះក្រោយមកទៀតព្រះអង្គនរោត្តមរស្មីខែមនីក៏បានសិក្សានៅទីក្រុងកូឡាឡាំពួរនិងទីក្រុងបេកលាំងផងដែរហើយព្រះអង្គទើបតែមានព្រះជន្ម21ព្រះវស្សាតែប៉ុណ្ណោះព្រះអង្គទ្រង់យាងត្រឡប់មកកម្ពុជាវិញហើយក៏បានបញ្ចប់ការសិក្សាដោយជោគជ័យនៅសាលាអន្តរជាតិភ្នំពេញ ISPP មុនពេលទ្រង់បានផ្លាស់ទៅបន្តការសិក្សានៅសហរដ្ឋអាមេរិកគូបញ្ជាក់ផងដែរថាព្រះអង្គទទួលបានគោរមងារជាអ្នកអង្គម្ចាស់នរោត្តមរស្មីខែមនីពីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសម្តេចព្រះបរមនាថនរោត្តមសីហមុនីដែលត្រូវជាព្រះពេតុលារបស់ទ្រង់អ្វីដែលពិសេសជាងនេះទៀតការទ្រង់នៅវ័យកុមារត្រូវបានសម្តេចព្រះបរមនាថរតនកោនព្រះបាទសម្តេចនរោត្តមសីហនុសព្វព្រះរាជហឫទ័យជាខ្លាំងទៅលើទេពកោសលផ្នែកតន្ត្រីរបស់ទ្រង់ផងដែរ3អ្នកអង្គម្ចាស់ក្សត្រីនរោត្តមពងសូរិយា
ម្ចាស់ក្សត្រីនរោត្តមពង្សសូរិយាដែលជាសាឡហិនរបស់រាជវង្សខ្មែរពិតជាទទួលបានការកោតសរសើរពីសំណាក់ប្រជាពលរដ្ឋគ្រប់រូបពីរូបសម្រស់ដ៏ផូរផង់របស់ទ្រង់ព្រះអង្គម្ចាស់ក្សត្រីនរោត្តមពង្សសូរិយាត្រូវជាព្រះរាជបុត្រីសម្ដេចព្រះមហេសារានរោត្តមចក្រពង្សឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបើរាប់តាមខ្សែព្រះបិតាព្រះអង្គម្ចាស់ក្សត្រីត្រូវជាព្រះរាជនតាចៅស្រីនៃព្រះករុណាព្រះបាទសម្ដេចនរោត្តមសីហនុវរ្ម័នព្រះបរមរតនកោជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតផងដែរម្ចាស់ក្សត្រីនរោត្តមពង្សសូរិយាប្រសូតនៅថ្ងៃទី25ខែវិច្ឆិកាឆ្នាំ1997ស្ថិតនៅក្នុងឆ្នាំនេះផងដែរម្ចាស់ក្សត្រីនរោត្តមពង្សសូរិយាត្រូវបានមហាជនគ្រប់រូបស្ងើចពេញមួនអំពីព្រះភ័ក្ត្រស្រស់ស្អាតបង្កប់ភាពទន់ភ្លន់មិនដាច់ពីមន់ដោយក្នុងនោះឃើញថាអ្នកអង្គម្ចាស់ក្សត្រីនរោត្តមពង្សសូរិយាទ្រង់ពិតជាមានរូបសម្រស់ស្រស់ស្អាតខ្លាំងមែនទែនមិនចាញ់អ្នកអង្គម្ចាស់ក្សត្រីនៃប្រទេសផ្សេងៗឡើយដែលជាពិសេសនោះគឺទ្រង់ថែមទាំងមានប្រជជននៅក្មេងថែមទៀតផង